ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រពតទៅលើព្រាហ្មណ៍ម្នាក់ឈ្មោះថាកិកៈភិរទ្វាជ្ជព្រាហ្មណ៍ញាតិញោមចាំឈ្មោះព្រាហ្មណ៍ហ្នឹងអត់ចាំផងអត់ទៅអត់ចាំឈ្មោះទៅបានទេសនុកអួតប្រាប់គេនៅផ្ទះនោះបើអកិកៈភិរទ្វាជ្ជព្រាហ្មណ៍គាត់នឹងអត់មានជ្រះថ្លាក្នុងពុទ្ធសាសនាទេបើគឺមួយថ្ងៃមួយថ្ងៃគាត់ប្រារព្ធពិធីបូជាភ្លើងបើនៅតែយកភ្លើងហ្នឹងគឺជាប្រតិបសម្រាប់បូជាក្នុងសាសនាព្រាហ្មណ៍ដែលប្រសង់ចំណាំសោតអកហតតមុខខែញញ្ញាគ្រឿងបូជាទាំងឡាយមានការបូជាភ្លើងជាប្រធានក្នុងសាសនារបស់ព្រាហ្មណ៍អញ្ចឹងគាត់កាន់យកនៅភ្លើងហ្នឹងឯងជាប្រតិបសម្រាប់បូជាជាទីសក្ការៈរបស់គាត់អត់ជ្រះថ្លាជាមួយពុទ្ធមិនដែលស្គាល់សមណៈភេទអ្នកបុស្សអីគួរឲ្យថ្វាយអង្គមគួរជ្រះថ្លាដោយហើយទៅសំបីទៅពុទ្ធជាអង្គម្ចាស់ក៏តែគាត់មិនខ្វល់រឿងថ្វាយអង្គមរឿងជ្រះថ្លាថ្ងៃមួយបងបូជាភ្លើងតបូជាទៅពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ឃើញនិស្ស័យរបស់អកិកៈភិរទ្វាជ្ជព្រាហ្មណ៍ក៏ព្រះដ៏មានវិភាកព្រះអង្គនិមន្តទៅកាន់ទីនោះសំស្របទៅនឹងពេលកាន់ពេលនិមន្តបិណ្ឌបាតនិមន្តទៅអកិកៈភិរទ្វាជ្ជព្រាហ្មណ៍កំពុងតែប្រកាត់ភ្លើងដុតភ្លើងបូជាយកជាទីសក្ការៈនោះឃើញព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តទៅដល់ទីនោះក៏ក្លែកមើលព្រះអង្គដោយមិនបានជ្រះថ្លាមើលព្រះអង្គហើយថាឲ្យព្រះអង្គណែសមណៈថោកទាបថាអញ្ចឹងឯងខ្ញុំសមណៈថោកទាបចាំពាក្យហ្នឹងអាត្មាទេសរឿងថោកទាបឲ្យស្ដាប់អកិកៈភិរទ្វាជ្ជៈហ្នឹងថាណែសមណៈថោកទាបទៅណាព្រះអង្គទ្រង់ត្រាស់ថាមនីព្រាមតថាគតបិណ្ឌបាទអូអត់ធ្វើអីទេហ៎មួយថ្ងៃមួយថ្ងៃកាន់តែឆ្នាំដើរសុំគេអញ្ចឹងហ៎នេះសាសនារបស់យើងណាបើដែលហើយទៅមិនបានដើរសុំគេនាំឲ្យចង្រៃគេក៏បានបូជាភ្លើងដើម្បីជាសក្ការៈស្វែងរកនៅពន្លឺនោះដែរនេះនេះសាមណៈថោកទាបឯងចេញឲ្យឆ្ងាយទៅព្រះអង្គក៏មិនបានតបអីតអីដែរប៉ុន្តែព្រះអង្គទ្រង់ត្រាស់មនីលព្រាមដូចមួយដៃទៅពាក្យតថោកទាបព្រាមសួរអញ្ចឹងជេព្រះរសមណៈថោកទាបព្រះអង្គសួរដូចមួយដៃទៅគេហៅតថោកទាបព្រាមព្រាមអត់ដឹងញោមជេគេប៉ុន្តែគេសួរអត់ដឹងអញ្ចឹងបានថ្មាសម្រានពរប្រាប់យាយយាយបើជេគេអត់ដឹងពាក្យជេផងណាញោមតិចគេសួរអត់ដឹងខ្មាស់គេងាប់ព្រោះមានញោមស្រីខ្លះគាត់ជេរកូនគាត់ជេរមួយព្រោះអាមដឹងទឹះផ្លប់ជេរទេអូមិនធ្វើឯងគ្រាន់បើតែអត់ដែលទេថាធ្លាប់ទៅសារភាពប្រាប់លោកតែធ្លាប់ទៅអាមដឹងទឹះនេះបើគេសួរថាម៉ែមិនដឹងទឹះនឹងបាននៃតែម៉េចម៉ែហើយឆ្លើយបើគេថាម៉េចអញដឹងអញជេរតាមម៉ែអញដែរអញ្ចឹងមែនទេឆ្លើយអញ្ចឹងមែនទេបើឆ្លើយអញ្ចឹងយើងត្រូវអត់មានភ័ស្តុតាងអាងបាត់មួយទៀតជេអាចោស្រុក
ថ្ងៃនេះទេសពាក្យជេរបស់ព្រោះព្រះលោកសំដែងរឿងជេរហ្នឹងព្រោះអតិកៈថាឲ្យព្រះតសមណៈថោកទាបព្រះអង្គសួរមើលថោកព្រៀមហ្នឹងថាម៉េចថោកទាបអញ្ចឹងឥឡូវសួរញោមជេរគេអាមិនដឹងទឹះហើយបានឯថាម៉េចមើលអ្នកដឹងទឹះអើយញោមអ្នកដឹងទឹះតើបុរាណមាននិយាយជាពិសេសក្នុងសង្គាលិកៈសោតនោះព្រះអង្គសំដែងថ្វាយអង្គមទឹះទឹះបោតំណាងអីមិនតំណាងមេដាបៃតាហើយទឹះខាងត្បូងមិនតំណាងគ្រូអាចារ្យហើយទឹះខាងលិចមិនកូនប្រពន្ធភរិយាប្តីស្រីទឹះខាងជើងមិនអីមិនសំឡាញ់បើណោះញោមចេះហ៎ហើយខាងលើមិនសមណៈព្រាមហើយក្រុមអ្នកអំរើនេះជីគេអំដឹងទឹះយ៉ាគេសួរអំដឹងខ្មាស់គេវិញណាញោមតើអញ្ចឹងបើជីគេអំដឹងទឹះគេសួរម៉ែអំដឹងទឹះនោះបានន័យថាម៉េចមិនដឹងទឹះបូមស្គាល់ម៉ែឪឃើញទេញោមតើមិនដឹងអាទាំងកាំងត្បូងមិនដឹងអារឿងគ្រូអាចារ្យមិនស្គាល់គ្រូមិនស្គាល់បាអាចារ្យអីចឹងទៅអាហ្នឹងឯងអត់ដឹងទឹះហើយមួយទៀតចាស់ច្រើនជីអាចោស្រុកតើចោលមែនស្រុកហ្នឹងគេតិចញោមមានខ្លួនទៅមកតាំងខ្មែរមកដល់អាមេរិកឯងលោកទេផងហ្នឹងបើថាញោមនេះអាត្មាក៏ចោលស្រុកដូចគ្នាប៉ុន្តែនៃនោះនៃត្រង់ទេនៃនៃចាស់ចាស់ក៏ជេរចង់ឲ្យក្មេងយល់ជេរថាមិនអាចោលស្រុកហ្នឹងបានន័យថាត្រង់អានៅជាមួយឯងចេះចាយលុយឯងមិនតានមានប្តីមានប្រពន្ធបានប្រាក់ខែឯងប្រាក់ខែឯងតិចម៉ែបន្តិចឪតើឡាគេមានប្តីមានប្រពន្ធប្រាក់ខែនោះម៉ែក្មេកឪក្មេកគេនោះតើអាហ្នឹងគេហៅតែចោលស្រុកស្រុកខ្លួនឯងលែងឲ្យតែឲ្យស្រុកគេនោះឃើញទេញោមអាហ្នឹងស្រុកហ្នឹងគេហៅកលែងកើតកំណើតបើអញ្ចឹងបើគេហៅតែស្រុកតើចោលស្រុកលែងគិតតែរឿងកលែងខ្លួនឯងកើតណោគិតប្រពន្ធគិតប្តីគិតម៉ែក្មេកឪក្មេកជាងម៉ែបកើតឪបកើតអាហ្នឹងសំជេរតែចោលស្រុកព្រះសម្មាសម្ពុទ្ធព្រះអង្គសួរព្រាហ្មណ៍មនាលព្រាហ្មណ៍តើពាក្យថោកទាបបានន័យថាយ៉ាងម៉េចបើពិតសមណៈអត់ដឹងផងចេះព្រាហ្មណ៍ឯងចង់ដឹងទេបើពិតព្រះអង្គថៃមិនចង់ជេរព្រះព្រះសួរអត់ដឹងតើព្រះថាឥឡូវបើយើងបើណែចង់ដឹងយើងប្រាប់តែចង់ដឹងឥឡូវប្រាប់មកថោកទាបនឹងយ៉ាងម៉េចព្រះអង្គសំដែងពាក្យថោកទាបនឹងមាន20ថោកទាបញោមប៉ិន20ថោកទាបបើទេមិនដឹងម៉ោងប្រហែលចប់20ឯណោះញោមសង្ស័យកដាលត្រៀតឯណោះមិនដឹងហើយអាត្មាអត់ព្រួយទេវត្តកត់នៅនេះទេហើយសង្ឃានេះទេប៉ិនតែខ្លាចតែញោមឆ្ងាយឆ្ងាយជីកឡានមកកន្លះម៉ោង40នាទី50នាទី20នាទី5 10នាទីទេតែអាត្មាមិនទេទាំងអស់ទេញោមទេលើកថោកទាបតែ3-4ថោកទាបមកទេណាញោមណាតើព្រះអង្គរាប់គ្រប់20ថោកទាបប៉ិនអាត្មារាប់តែ4ថោកទាបទេប៉ិន20ទៀតຕົក16ទៀតចាំមកអាមេរិក4-10ឆ្នាំអីទៀតចាំទេបន្តតើអញ្ចឹងនៅក្នុងថោកទាបនោះមាន20អាត្មាលើកថោកទាប4យកមកទេថោកទាប4នោះទី1បុគ្គលណាមានទ្រព្យសម្បត្តិច្រើនមិនចិញ្ចឹមមេដាបិតាមិនចិញ្ចឹមបុត្រភរិយាបុគ្គលនោះឈ្មោះថាជាអ្នកថោកទាប1ឯណាញោម
ញោមអើយថោកទាបទី ម៉ែនមិញទី1ថោកទាបទី2បុគ្គលអ្នកដែលពោលពាក្យបោកប្រាស់បញ្ឆោតសមណៈព្រាមលោកអ្នកមានសិលដែលប្រើពាក្យមិនព្រោះបោកកហកកេងមិនឡំបុគ្គលនោះគឺជាបុគ្គលថោកថោកទាបថោកទាបពីរហ្នឹងពីរហើយអញ្ចឹងយើងមកយប់ហ្នឹងបាន4ថោកទាបហើយទី3បុគ្គលដែលមានទ្រព្យសម្បត្តិច្រើនតែបុគ្គលសែបគប់នៅបាយមុខមានលេងល្បែងមានផឹកស្រាជាដើមសែបគប់បាបប្រមិតជាដើមបុគ្គលនោះឈ្មោះថាបុគ្គលថោកទាបហ្នឹងទី4ណាណាញោមទី4ណាអើទី3ហ៎អីអាគាត់តែចង់សាកមើលតើចាំមិនអត់ហ្នឹងអញ្ចឹងវាមាន3មែនទេខ្ញុំ3ទី4បុគ្គលដែលមានទ្រព្យសម្បត្តិហើយមិនប្រឹងយកទ្រព្យសម្បត្តិនោះទៅចាយវាយដើម្បីជាប្រយោជន៍សម្រាប់ខ្លួនឯងនិងអ្នកដទៃបុគ្គលនោះឈ្មោះថាបុគ្គលថោកទាបឥឡូវ4ថោកទាបខ្ញុំញោមអើយចាំណា4ថោកទាបធ្វើម៉េចបើសិនតែយើងដើរក្នុងផ្លូវនោះយើងក៏ថោកទាបដែរព្រោះព្រះអ្នកសំដែងជាមួយព្រាមប៉ុន្តែធរនេះមិនមែនបានស្ដាប់តែព្រាមទេណាស្ដាប់ទាំងយើងដែរហ្នឹងណាញោមតើធរព្រះអត់ដែរហួសសម័យទេព្រោះមនុស្សឥឡូវគេអត់សូវយល់ពុទ្ធសាសនាគេថាធរព្រះវាអត់ទាន់សម័យដូចចម្រៀងទេវាអត់ទាន់សម័យដូចលបែងលបាំអត់តាន់សម័យដោយក៏អើសំលៀកអំពាក់ទេតាមពិតអត់ទេធរព្រះគ្រប់សម័យកាលត្រូវទាំងអស់មែនមែនញោមឥឡូវយើងមើលមើលជាង2000ឆ្នាំអីតាហេតុអីបានធរព្រះថានៅតាន់សម័យជាង2000ឆ្នាំមានដែរហួសឌីឡេណាធរព្រះមែនទេញោមមានផុតកំណត់ទេមានដែរលោកប្រកាសហ៎យាយអើយឈប់មកវត្តផុតកំណត់ដែរធរព្រះហួសកំណត់ដែរប្រើប្រាស់លេងបានអត់ដែលមានទេមែនទេញោមមើលតែអាត្មាលោកសង្ឃមើលខាងប្រសង់គ្រប់អង្គមើលចំពោះតែប៉ុណ្ណឹងមិនដែលចេះមានឆែកមានពណ៌ណាគេទេប៉ិនដូចនៅស្អាតមែនទេញោមម៉ូតនេះម៉ូត2000ជាងឆ្នាំហើយម៉ូតហ្នឹងញោមស្អាតទេស្អាតទេអីមិនណយដែរណាលោកវាសំមុខលោកគ្រាន់បើដែរស្អាតរហូតទេញោមឯឡូវមើលខោអាវញោមមើលខោអាវញោមតាំងពីដើមឡើយមកមកព្រៀបជាមួយជប៉ុនលោកចាញ់ដាច់ហើយញោមមិនដឹងចោលប្រមាណទេនេះទៅរើសអាសម័យ79យកមកស្លៀកមើលបំគេសើចឥឡូវមែនទេញោមបើមិនអញ្ចឹងឥឡូវ2013ទៅយកអា2000គុត2001យកមកស្លៀកពាក់មកបំគេថាឥឡូវឡានអញ្ចឹងដែរបើជីអាតនសម័យគេសរសើរហើយបើជីអាអត់តនសម័យជីអាឆ្នាំនេះអាឆ្នាំនោះអា0 1អា0 2គេថាយើងអត់តនសម័យអីគេតែស្បងជប៉ុនអាត្មាគ្រប់អង្គនេះអត់មានហួសសម័យទេញោមចាំមើល20ឆ្នាំទៀតប្រើអាហ្នឹងទៀតញោមជឿទេញាតិញោមជឿទេជឿឥឡូវមើលម៉ូតសក់វិញម៉ូតសក់ញោមមានគ្រប់ម៉ូតតាមអាត្មាកើតនៅតូចតូចនោះគេអ៊ុតអាពីមុខនេះគេហៅម៉ូតអីញោមហាប់គេអ៊ុតពីមុខទីហៅម៉ូតអីដឺមីអូត្រូវអាដឺមីរួញរួញនេះគេដាក់មកកញ្ចុំមកមុខនេះញោមអាត្មាឃើញអ៊ីអ៊ីមុនទៅហូបកាយណាគាត់អ៊ុតគ្នាគាត់មកកញ្ចុំមកកញ្ចុំមិនស្របអាស្បោងកស៊ូមួយដាក់ពីមុខអូបែបយាយធ្លាប់មានសក់អស់សើចយោ
ហ្នឹងហើយធ្លាប់អត់ដល់ហ្នឹងហ៎ប៉ណ្ណាបើឥឡូវហ្នឹងមកអត់ដល់ហ្នឹងតាន់សម័យទេតាន់ទេអត់ទេឥឡូវនេះវាទៅជាមនុស្សចាស់លែងសូវស្កូវខ្ញុំទៅជាស្កូវ18 19ទៅវិញខ្មែរជាឆ្ងល់ស្រុកណាក៏ដូចស្រុកណាដែរឥឡូវស្រុកខ្មែរក៏តែស្កូវ18 19ទៅជាចាស់ដូចខ្មៅទៅវិញស្រុកខ្មែរខ្ញុំសួរយាយអាយុប្រហែល70 7ខ្មៅព្រីកតែហ្មងសក់កូនគេទៅម្លៀបឲ្យវាទៅជា18 19នោះសក់សក់ស្កូវទៅវិញគេហៅម៉ូតមួយយ៉ាងគេថាម៉ូតអន្ទះបាញ់ប្រឆាត់ម៉ូតនោះវាបាញ់ខុសខ្ញុំបាញ់បិជ្រីវាទៅក្រហមខ្លោចអស់ទៅអាហ្នឹងម៉ូតហ្នឹងគឺសម្រាប់បើគឺសម្រាប់សម័យគេហើយគេត្រូវកាលត្រូវវេលាត្រូវសម័យប៉ុន្តែមិនយូរទេ10 20ឆ្នាំហួសទៀតដែរមែនទេខ្ញុំចាស់ម៉ូតអាថ្មវិញមិនដែរតាំងព្រះអង្គគង់នៅដែលដូរម៉ូតសក់ទេដែលដូរទេអញ្ចើមដែលមានដូរអញ្ចើមទេអត់ទេតែ14 15រូចនឹងកោខ្ទេចទៀតហើយបើឲ្យតែកោហើយស្អាតជាងមុនទៀតអាលងដល់អាលឹកទុំអញ្ចឹងខ្ញុំអញ្ចឹងបានន័យថានេះធោះព្រះមិនហួសសម័យសំបីតែសាវកព្រះអង្គអត់ហួសសម័យទៀតឃើញទេខ្ញុំធោះព្រះអប់រំគ្រប់ស្រទាប់វណ្ណៈគ្រប់វ័យវ័យក្មេងវ័យចាស់វ័យកណ្ដាលវ័យក្រវ័យមានវ័យអាក្រក់វ័យល្អធរព្រះអប់រំបានទាំងអស់ចាបានទាំងអស់ចឹងអត់ហួសហើយណាញោមឥឡូវចូលមកថោកទាបទី1មានប្រពសម្បត្តិមិនចិញ្ចឹមមាតាបិតាបុត្រភរិយាភរិយានឹងរាប់ទាំងស្វាមីផងដែរគឺបុគ្គលនោះថោកទាបមានប្រពសម្បត្តិច្រើនតែមិនទំនុកបំរុងមាតាបិតាដែលចាស់ជរាមិនទំនប់បំរុងចំពោះភរិយាស្វាមីចំពោះកូនធរនេះបើនិយាយនៅស្រុកអាមេរិកយើងនេះមានដាបិតាចាស់ជរាមានប្រាក់បិវត្តអញ្ចឹងឯងញោមអីបើកណាមិនចិញ្ចឹមក៏វាមិនទាស់ថោកទាបអីដែរនិគុណរត់គេចិញ្ចឹមជំនួសមែនត្រូវហើយមិនអីទេញោមប៉ិនវាអត់សូវកក់ក្ដៅដូចនៅជាមួយកូនមែនទេញោមមនុស្សបើសិនជាជនជាតិនៅស្រុកខ្មែរយើងហើយមិននៅឯនេះចាស់ជរាឯគេឲ្យទៅនៅម្នាក់ឯងស្អីស្អីក៏មានស្អីស្អីក៏មានអាត្មាដូចមិនសូវសុបាយចិត្តដូចនៅជាមួយកូនទេនឹងតាមអាត្មាគិតទេមិនទាន់ដែលមានកូនមកក្រាបគេទេញោមប៉ុន្តែតាមអាត្មាគិតទេចិញ្ចឹមនេះមិនចាំបាច់ចិញ្ចឹមឲ្យលុយទេញោមគេថាចិញ្ចឹមទៅដោយទឹកចិត្តតើទឹកចិត្តទឹកចិត្តដែលជាកតញ្ញូកតវេទីចំពោះគាត់ធ្វើសេចក្តីល្អជាមួយគាត់ឈ្មោះថាចិញ្ចឹមគាត់ទៅហើយបើអាងតែគេចិញ្ចឹមមែនតើអាងរត់គេចិញ្ចឹមមែនយើងចោលតណាត់តណែងក៏មិនខ្វល់ឈឺគេមានពេទ្យគេមើលឯងបាច់ខ្វល់អាហ្នឹងក៏ដូចជាមិនកើដូចជាមិនសមរម្យដូចជាមិនតំណងទៅតាមធម៌អាព្រះអង្គទៅតាមប្រពៃណីរបស់យើងដែលធ្លាប់ធ្វើមែនមែនញោមមែនអត់ហេគេលោញោមណាមិនសូវល្វីល្វល់មិនដឹងទេប៉ុន្តែធម៌ព្រះលោកសំដែងថាថោកទាបអញ្ចឹងញោមហើយមិនមែនតែមេដាបិតាទេភរិយាស្វាមីនិងកូនទ្រព្យសម្បត្តិបានត្រឹមតែឧទាហរណ៍ប្តីទ្រព្យសម្បត្តិបានប្តីអ្នកចាយប្រពន្ធក៏ប្រពន្ធបានប្រពន្ធអ្នកចាយ
គ្រួសារមួយនឹងវាទៅជាគ្រួសារมันមានសុភមង្គលគ្នាទេពាក្យចាស់និយាយរឿងឆ្លើយបន្តិចសក់អាណាក្បាលអាហ្នឹងនិយាយអញ្ចឹងឯងខ្ញុំអាហ្នឹងវាមិនល្អទេមែនទេខ្ញុំអត់ល្អទេបត់ដូចគ្នាវាតតែយើងនឹងអ្នកចិញ្ចឹមដោយធតាមកន្លងធទៅបានមិនមែនជាមនុស្សថោកទាបអញ្ចឹងខ្ញុំណាបានស្ដាប់ធហ្នឹងហើយឮហើយយើងដឹងធមួយហ្នឹងគេហៅថាធថោកទាបឮទេញាតិញោមធថោកទាបអញ្ចឹងបើដឹងហើយយើងវាចាក់មាតាបិតាទំនប់បំរុងមាតាបិតាត្រូវយកចិត្តទុកដាក់គាត់ពេលដែលវ័យគាត់ចាស់ជរាបុត្រភរិយាស្វាមីត្រូវជាទីអាស្រ័យគ្នាទៅវិញទៅមកដើម្បីបង្កើតនៅសុភមង្គលមួយក្នុងគ្រួសារទៅបានវាតាល់តែប្រព្រឹត្តនៅសេចក្តីល្អរវាងគ្នានឹងគ្នាទៅមិនឈ្មោះថាជាអ្នកថោកទាបទីប្រមាណទី2អ្ហាអីបើថាទី2អាចចប់ឲ្យលឿនទី2ទី2សំដៅទៅលើការនិយាយបោកកុហកបោកប្រាស់ភូតកុហកសមណៈព្រាមលោកអ្នកមានសិលនិយាយបោកនិយាយកុហកចំពោះលោកអ្នកមានសិលនៅក្នុងប្រែត12ពួកមានប្រែត1ពួកនោះញោមក្បាលធំត្មាងសក់ដុសខាងខាងកដាលលីញោមប្រែតនឹងឯងបោកប្រាស់សមណៈភូតអ្នកមានសិលបោកអ្នកដែលចម្រើនដោយគុណមានសីលគុណឬអ្នកដែលចម្រើនដោយវ័យមានចាស់ប្រតិចារភូតកុហកបោកប្រើពាក្យមិនពិតអីជាដើមញាតិញោមសាយល់ហើយភូតកុហកបោកប្រើពាក្យអំពិតយល់ទេញោមយល់ហើយយល់ហើយណោះអញ្ចឹងយើងសុំសិលឲ្យអត់មានបោកអត់មានភូតគេទេមិញមិញហ្នឹងច្បាស់មុសាវាទាវេរមណីច្បាស់អាត្មាមើលមាត់អស់ហើយមិញមិញនោះហើយក៏ថាតាមលោកមុសាវាទាវេរមណីខ្ញុំកណាសុំសមាធិនៅសិលនេះគឺចាប់ពីថ្ងៃនឹងទៅលែងភូតលែងកុហកលែងផលទៀតហើយចេញពីនេះដល់ផ្ទះភូតហុយលពងតាមផ្លូវអាហ្នឹងមិនមែនជាមនុស្សល្អទេគេហៅថាមនុស្សថោកទាបឮទេញោមយើងក្នុងនាមយើងខ្លួនឯងមួយនេះញោមយើងចង់បានភាពសុក្រិតណាស់សម្រាប់ខ្លួនឯងមែនទេញោមមែនទេចង់ឲ្យគេអ្នកដតីគេធ្វើល្អមកលើខ្លួនចង់ឲ្យអ្នកដតីគេនិយាយព្រោះដាក់ខ្លួនចង់ឲ្យអ្នកដតីគេនិយាយមិនភូតមិនផលដាក់ខ្លួនចង់ឲ្យមិនចង់សោះថ្ងៃនេះបើសិនតែយើងចង់បើតតែយើងនឹងកុំទៅភូតគេកុំទៅនិយាយអាក្រក់ដាក់គេកុំទៅនិយាយពាក្យអត់ប្រយោជន៍ដាក់គេអានឹងឈ្មោះតែខ្លួនឯងនឹងចង់បាននៅសេចក្តីសុខសម្រាប់ខ្លួនឯងចង់ឲ្យគេនិយាយព្រោះដាក់យើងទៅហើយហើយបើខ្លួនឯងចង់សុខខ្លួនឯងចង់ឲ្យគេនិយាយព្រោះបែរជាមាត់ខ្លួនឯងដើរនិយាយពីគេអត់ប្រយោជន៍អានឹងមិនអាចប្រើពាក្យព្រោះឲ្យខ្លួនឯងបានដល់គេប្រើដាក់ខ្លួនឯងបានទេហ្នឹងគេហៅថាបុគ្គលថោកទាបទី2អញ្ចឹងបើសិនតែយើងនៅភូតគេនៅកុហកគេនៅថោកទាបទេណាញោមហើយធននេះអត់មានរើសបុគ្គលណាទេឲ្យតែភូតឲ្យតែផឲ្យតែកុហកដឹងអានៅថោកទាបហើយហើយសួរតែណាអ្នកទេពពុទ្ធជាអង្គម្ចាស់អ្នកទេមកអញ្ចឹងហើយបើចង់ទៅរើសរឿងរើសរឿងព្រះអង្គទៅមែនទេញោមតែនេះគឺទេសតាមព្រះអង្គអ្នកសម្ដែងអញ្ចឹងទី3បុគ្គលដែលមានទ្រព្យសម្បត្តិដែលមានទ្រព្យសម្បត្តិហើយមិនសង្គ្រោះទៅដល់ពពួកញាតិតើពពួកញាតិនេះព្រះអង្គសម្ដែងក្នុងមង្គលសូត្រទេញោម
ការសង្គ្រោះញាតនាំមកនៅមង្គលដល់ឧត្តមការសង្គ្រោះញាតកាលណាមិនសង្គ្រោះញាតក៏ជាមនុស្សដែលថោកទាបដែរឃើញទេញោមអើយឮដែរចឹងគេហៅតែញាតយើងមើលព្រះពុទ្ធជាអង្គម្ចាស់កោលយៈវងសក្យៈវងព្រះអង្គសន្តោសទាំងអស់ទីបំផុតញាតព្រះអង្គសម្រេចធម៌ច្រើនណាស់ញោមអត់បានអត់បានតែទេវទត្តវិញតាប្រោះវាមិនទៅមិនរួចទេវទត្តនោះអត់បានអត់បានអត់បានតែសពពុទ្ធតាប្រោះមិនរួចឪពុកក្មេកនោះត្រូវបធនរនីស្រូបទៅញាតច្រើនទៀតបានទៅបួសជាមួយព្រះអង្គម្ដង 5,000 ម្ដង 10,000 ទៅបួសឲ្យសំបីតែឪពុកបិតាព្រះអង្គនេះព្រះបាទសិរីសោទោទនៈសម្រេចព្រះអរហន្តព្រះនាងសិរិមហាមាយាប្រសូតហើយបាន7ថ្ងៃសោយព្រះវិលាល័យទៅទៅកើតនៅឋានតោសិតព្រះនាង7ជាអគ្គមហេសីទីបំផុតបានចូលបួសបួសឲ្យសម្រេចព្រះអរហន្តីបុត្ររបស់ព្រះអង្គរាហុលដែលជាបុត្រមានតែមួយគត់ថ្ងៃព្រះអង្គចេញបព្វជិះព្រះអង្គត្រូវទៅចោលបុត្រទៅតែប្រសូតទីបំផុតរាហុលបួសសាមណេរមានមុនគេរាហុលអាយុបាន7ព្រះវស្សាបានសម្ដេចព្រះអរហន្តទៅនាងរូបនន្ទាបងប្អូនឪពុកតែមួយម្ដាយទីទីកូននាងបជាប្រតិកោតមីនារៀងនាងរូបនន្ទារូបល្អរូបស្អាតជាប់ជំពាក់នឹងរូបទីបំផុតព្រះអង្គពន្យល់បំបាក់តិដ្ឋិនោះស្វែងរកនៅសេចក្ដីល្អសម្ដេចអរហន្តីដែរព្រះនុនដែលជាប្អូនរបស់ព្រះអង្គដែរឪពុកតែមួយម្ដាយទីទីទីបំផុតព្រះអង្គប្រោះនុននោះឲ្យសម្រេចព្រះអរហន្តដែរអនន្តញោមស្គាល់ហើយអនន្តស្គាល់ជាងគេមែនទេញោមអនន្តស្គាល់អនន្តណាហ៎ឯងកុំស្គាល់អីធ្លាប់ឮតើអនន្តឃ្លាំងធបងប្អូនជាដូនមួយរបស់ព្រះដែរសម្រេចព្រះអរហន្តក្រោយពេលព្រះអង្គព្រះនិព្វានបាន3ខែរាប់មើលខ្សែស្រឡាយញាតព្រះអង្គច្រើនណាស់ដែលព្រះអង្គសង្គ្រោះពពួកញាតនោះឲ្យទៅរកនៅសេចក្តីសុខទីរំលត់ទុកយ៉ាងណាមិញយើងមានញាតបងប្អូនបកើតជាដូនមួយអីជាដើមមិនមែនមានតែឯងបងប្អូនក្ររហាមចេះតែសុខស្រួលទេអាហ្នឹងគេពេបជ្រាយហ៎ញោមគេពេបជ្រាយអូសុខតែឯងអូមើលបងប្អូនជាសុភ័យបងប្អូនមិនស្រឡាញ់គ្នាអាហ្នឹងគេអាចគេនិយាយដើមប៉ុន្តែវាមិនសុខស្រួលទេញោមថ្មឃើញហើយនៅស្រុកយើងស្រុកខ្មែរនោះបើថាមានទ្រព្យសម្បត្តិហើយចង់មកលេងប្អូនលេងបងគេអ្នកមានឯងក្រមិនហ៊ានទៅចិត្តផ្ទះគេទៅខ្លាចបើបកើតមិនសូវខ្លាចទេខ្លាចអាថ្លៃទៅមកតែឯងទៅខ្លាចដល់មកសុំលុយក្រមិនហ៊ានទៅតើមានតែនេះគ្នាចង់មកលេងបងប្អូនអ្នកក្រប៉ុន្តែវាអត់ពេលវារវល់ការងារច្រើនណោះព្រោះចាក់ការងារច្រើនណាស់បើគេរស់ស៊ីមានណាស់ញោមចឹងចង់មកលេងអ្នកក្រអត់មានពេលចឹងយូរទៅបានពាក្យចាស់ថាក្រមិនហ៊ានមានក៏បើក្រក៏មិនហ៊ានមានក៏មកមានក៏មិនរកចឹងអាក្រមិនហ៊ានហ្នឹងអាក្រក៏មិនហ៊ានទៅអឺតអាមានក៏មិនហ៊ានមកយូរយូរទៅជាដូនមួយហើយជាដូនមួយលែងស្គាល់គ្នាទៅក៏មានមែនមែនញោមមានច្រើនណាស់ញោមប៉ុន្តែនៅស្រុកនេះអាត្មាវាមិនដឹងប៉ុន្តែស្រុកនោះច្រើនណាស់យូរយូរទៅតើមានទ្រព្យសម្បត្តិទៅលែងស្គាល់គ្នាពេលខ្លះ
ការហើយនៅជាមួយប្រពន្ធប្រពន្ធគេមានតកូលឯងអ្នកក្រគ្រួសារតកូលឯងទៅលេងពវៀងដែនមកឲ្យទៅជន់ផ្ទះខ្លាចខ្មាស់ខាងប្រពន្ធព្រោះខាងប្រពន្ធគេសិតអ្នកមានខាងឯងសិតអ្នកក្រអញ្ចឹងមកឲ្យទៅជន់ម៉ែពីស្រុកស្រែទៅសុំមកលេងអត់បានទេរវល់ណាស់មកឲ្យមកខ្លាចខ្មាស់គេម៉ែទៅត្រេតទៅត្រោតខោមខោអាវអាវសពុតមិនសពុតកម៉ាមិនកម៉ាអានឹងវាចេះតែមានគ្រប់បែបយ៉ាងហ្នឹងញោមបុគ្គលណាធ្វើដូច្នោះបុគ្គលនោះគេហៅថាអ្នកថោកថោកទាបឮទេញោមចឹងហើយបាននៅក្នុងពាក្យនេះខ្មែរចង់លើកឡើងថាទោះបីជាយ៉ាងណាក៏ដោយក្រក៏ដោយអាក្រក់ក៏ដោយលំបាកក៏ដោយវេទនាក៏ដោយតែបើសិនជាយើងធ្វើដោយសេចក្តីល្អតើធ្វើតាមព្រះព្រះអង្គសម្ដែងកុំឲ្យដើរនៅក្នុងភ្លុងនៃបុគ្គលថោកទាបនោះយើងជាអ្នកជួយសង្គ្រោះអាចធ្វើទៅបានធ្វើទៅបានញោមឆ្លាញ់គ្នាទៅបានសាមគ្គីគ្នាទៅបានសំនឹងពាក្យចាស់ថាចង្កឹះមួយគេកាច់បាក់បើចង្កឹះមួយបាច់កាច់មិនបាក់បងប្អូន3 4នាក់បើបងប្អូននឹងមានស្មារតីទាំងអស់ពុយពងវងតកូលនឹងវាប្រសើរទៅប្រសើរទៅវាចម្រើនទៅចម្រើនទៅអញ្ចឹងបាទអាចារ្យឆឹងកានគាត់ថាទឹកស្អុយទឹកជ្រាំផ្សំបានជាជីក្របស្វាយចន្ទទីលីងទទួលភ្នៀវតកត្រីស្អុយត្រីហើមផ្សំបានជាប្រហុកធរនៅនឹងមុខសង្កកដល់ណាគាត់ថាអញ្ចឹងឯងញោមឯងញោមអើយមើលថាតាមលោកមួយមកកុំឲ្យតនេមកតិចបាទទឹកស្អុយទឹកជ្រាំផ្សំបានជាជីក្របស្វាយចន្ទទីលីងទទួលភ្ញៀវតកត្រីស្អុយត្រីហើមផ្សំបានជាប្រហុកធរនៅនឹងមុខសង្កកដល់ណាពាក្យនឹងស្ដាប់ម្លែកអត់មានន័យទេតែបើស្ដាប់ឲ្យវិភាគដូចមានន័យជ្រៅត្រង់ថាទឹកស្អុយទឹកជ្រាំដែលគេស្អុយណាស់គេមិនចូលចិត្តណាស់ប៉ុន្តែស្អុយអាជ្រាំហ្នឹងផ្សំទៅបានជាជីទេញោមតើបានជាជីយកទៅដាក់ស្រែជាជីស្រោចដំណាំរឹតរឹងតែល្អក្រក៏ដោយបងប្អូនក្រក៏ដោយញាតក្រក៏ដោយតែយើងកុំគិតថាវាអត់ប្រយោជន៍ពេកឲ្យវាមានប្រយោជន៍សម្រាប់យើងខ្លះដោយទឹកស្អុយទឹកជ្រំគេផ្សំទៅបានជីក្របស្វាយចន្ទទីលីងទទួលភ្ញៀវតុកអត់មានអីក៏ដោយតែក្របស្វាយចន្ទទីលីងក៏វាឆ្ងុយដែរញោមនេះក្រៃលោញោមមិនដែលហូបមិនដឹងអាត្មាធ្លាប់ឆាន់ឆ្ងុយក្រានបើមកគេដែរតែញោមតើអញ្ចឹងឯងបើអត់សោះតែក្របស្វាយចន្ទទីក៏បានត្រីស្អុយត្រីហើមផ្សំបានជាប្រហុកតែស្អុយហើមលែងហូបទៅហើយខ្មែរយើងឆ្នៃបានទៅជាប្រហុកហើយដល់ប្រហុកទៅច្រាមឲ្យស្លោទៅហើយយើងដាក់ជាមួយស្វាយខ្ចីមកមកទំហឹងមនុស្សចាស់ដែរខនបើមកគេដែរណាញោមណោះអាត្រីស្អុយត្រីត្រីហើមសោះបានទៅជាប្រហុកមានប្រយោជន៍ដែរធរនៅនឹងមុខសង្កកដល់ណាធរនៅមុខហើយញោមឥឡូវនេះស្រួលណាស់ធរនៅមុខហើយស្ដាប់នៅមុខក្រែនឹងក៏បានស្ដាប់តាមឌី MP3 នោះក៏បានស្ដាប់តាម DVD ក៏បានស្ដាប់តាម website ក៏បានស្រួលហ่ะញោមអញ្ចឹងបើធននៅក្នុងមុខធ្លាប់ឮធ្លាប់ដឹងហើយកុំសង្កកដល់ណាទៀតប្រឹងស្ដាប់ធឮទេញោមទីប្រមាណហើយញោមថោកទាបហ្នឹង3ទី3ទី4បុគ្គលដែលប្រព្រឹត្តក្នុងអបាយមុខ
ស្រីស្រាលបែងបាបប្រមិតបុគ្គលនោះគឺជាបុគ្គលថោកទាបមិនបាច់អធិប្បាយទេខ្ញុំយល់ហើយធរនឹងនោះតើកាលណាបុគ្គលប្រព្រឹត្តអបាយមុខប្រកាសជាបុគ្គលថោកទាបហើយដូចជាផឹកគ្រឿងស្រវឹងដូចជាលេងលបែងគេមិនដែលសរសើរថាល្អទេគឺបុគ្គលនោះប្រកាសជាដើរក្នុងផ្លូវវិនិច្ឆ័យហើយព្រះអង្គសម្ដែងក្នុងបរាភវសូត្រដែរតើស្រីស្រាលបែងនោះគឺជាប្រធាននៃសេចក្តីវិនិច្ឆ័យកាលណាប្រព្រឹត្តជាប្រធាននៃសេចក្តីវិនិច្ឆ័យហើយក្នុងភ្ជុំបិណ្ឌនោះគេសូត្រដែរបរាហ្នឹងនោះតាំងពីអ្នកដេកច្រើនមួយនិយាយច្រើនមួយនឹងអ្នកឥតព្រួយឥតគិតប្រឹងប្រែងអ្នកខ្ជិលច្រអូសមិនមានខ្នាក់ខ្នែងខឹងច្រើនសម្ដែងឲ្យគេឃើញបានហេតុធរទាំងនេះមិនជាកល្យាណនាំឲ្យខកខានខាតខូចប្រយោជន៍មានជាប្រធានតិចច្រើនដែរហើយនាំបងប្រយោជន៍ហើយឲ្យវិនិច្ឆ័យណែអវិនិច្ឆ័យឲ្យថោកទាបនឹងដូចគ្នាណែញោមតើមួយវិនិច្ឆ័យមួយទៀតអត់វិនិច្ឆ័យប៉ុន្តែថោកទាបរហូតអានឹងមិនប្រសើរដូចគ្នាអញ្ចឹងកាលណាយើងយកបញ្ហាទាំងអស់នេះយកមកវិភាគមើលយើងដឹងព្រះសម្មាសម្ពុទ្ធសម្ដែងថោកទាប20ឯងខ្ញុំសម្ដែងចប់បន្ធមាទេតបួនហ្នឹងឯងព្រះអង្គសម្ដែងចប់អគិកភិរទ្វាជៈព្រាមភ្ញាក់ព្រើតខ្ញុំឯងគួរណាជេរព្រះអញ្ចឹងសោះថាថោកទាបតាមពិតឯងនេះថោកទាបគ្រប់ទាំង20អញ្ចឹងចាប់ពីនេះទៅលែងយកភ្លើងជាប្រធាននៅក្នុងសាសនាព្រាមចាប់ពីពេលនោះទៅដែលគាត់ស្ដាប់ធរហើយសូមថ្វាយខ្លួនឯងជាឧបាសកបបិទ្ធព្រះអង្គសូមខ្ញុំព្រះអង្គសូមដល់នៅរតនត្រ័យជាទីពឹងទីរលឹកសូមព្រះអង្គសម្គាល់ខ្ញុំព្រះអង្គជាឧបាសកចាប់ពីពេលនេះរហូតដល់អស់ជីវិតឃើញទេញោមនឹងព្រះអង្គសម្ដែងថោកទាបនឹងឯងអញ្ចឹងសូមញាតិញោមទាំងអស់កុំដើរនៅក្នុងធរថោកទាបអីសូមដើរនៅក្នុងធរថ្លៃថ្នូរវិញសូមអនុមោទនាដងឯងលែងថោកទាបហើយណាចប់ហើយធរបើការសម្ដែងធរសន្និមត់ថាចប់ប៉ុណេះចោះណាញោមណាអញ្ចឹងការសម្ដែងធរលើកឡើងមកប៉ុណេះមានចំណុចលើសលួសខ្វះខាតយ៉ាងណាសូមញាតិញោម20តោដោយសេចក្តីអនុគ្រោះមុននឹងបញ្ចប់ធរសូមលើកបុណ្យកុសលបានមានទិសជូនដល់បព្វការីជនរបស់អស់លោកបានពលីជីវិតឬក៏បានធ្វើមរណកាលដោយបព្វហេតុជាតិនិងសាសនាយ៉ាងណាយ៉ាងណាសូមបុណ្យកុសលនេះជូនដល់គាត់បានរួចចាកអំពីទីដ៏ថោកទាបទៅកាន់សុគតិភពសោយសម្បត្តិទិព្វដ៏វិសេសវិសាលម្យ៉ាងទៀតប្រគល់ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានស្ដាប់ពធវេលាគ្រានេះសូមសំប្រកបទៅនឹងពុទ្ធពររបស់ព្រះជាអង្គម្ចាស់4ប្រការអាយុវណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានញាតិញោមទាំងអស់គ្នាប្រាថ្នាយ៉ាងណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាកំបីអខានឡើយអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេនៈសមត្តាធរទេសនាសន្មតតែចប់ប៉ុណ្េះឯងអេវាំងបោកិតព្រះគុណព្រះកាំងរណើI'm gonna make you mine.
ពីបាវខ្ញុំទៀងសាទុំលៀងក្នុងទុំធុនវរការវរស្លាប់ជានិងរនអត់មានសាស្រំក្នុងពុកបីអលុំទី3ទាំងថាទាំងទាញសាទុំលៀងក្នុងអាវជ័យប្រទិនធិយលមិនប្រប្រៃបនក្តីបាក្តីអិតអង្ពើអលុំទី4គឺអង្វជាបាំងសត្វនានាឲ្យស្ទៀងស្ទើរនំសត្វវងវិញមិនឲ្យធ្វើអំពើបុណ្យទានសើភាវនាហើយនិងព្រះគុណព្រះករណាគង់លើអាសនៈព្រះធម្មាដឹកនាំយើងខ្ញុំទាំងអង្គគ្នាចូលកាន់នាវីព្រះត្រៃលិង្គកំចាត់កិលេសនិងតណ្ហាព្រមទាំងអវិជ្ជាដោយអរិយធម៌មេកាច់បំបាំងសង្សារចាំងចូលកាន់អមតៈព្រះមពៀនអូអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនានៅមហាកុសល